បានស្គាល់កីឡាករប្រដាល់សម្បូរស្នេហ៍ជើងបំបែកភ្នំជង្គង់ហោះបណ្ដាប់ដៃគ្មានមេតាមឿនសុខរាជរដ្ឋនាចថៃបើគេមានវ័យ27ឆ្នាំកម្ពស់ 1.66 ទម្ងន់65គីឡូក្រាមដូចគ្នាក្រុមធ្វើការប្រកួតបានចំនួន96លើកឈ្នះ73លើកចាញ់20លើកនិងស្មើ3លើកនៅក្នុងការប្រកួត3ប្រកួតក្នុងការប្រកួតវិលជុំសន្សំបន្ទុកនេះគឺឈ្នះទាំង3ប្រកួតដោយលើកទី1ឈ្នះថ្ងៃរដ្ឋានៅក្នុងទឹកទី4លើកទី2ឈ្នះកឹមវាសនានៅក្នុងទឹកទី2និងលើកទី3ឈ្នះជឹមចត្រានៅក្នុងទឹកទី1ដួងគូប្រកួតដោយសន្លប់បបងចៅការប្រកួតនៅលើសង្វៀនបានចំនួន14លើកដឹកនាំដោយលោកថៃអ៊ូសូមណែនាំឲ្យលោកស្រីនៅនេះជាបានស្គាល់កីឡាករប្រដាល់កណ្ដាប់ដៃវិឃាតជង្គង់មហាធម៌ក្រៀងគីខារបាអ្នកតស៊ូដ៏អស្ចារ្យហើយក៏គុណចំពោះការចូលរួមសកម្មភាពទីតែបៃតងអ៊ីឈីតាន់បារង្វាន់មហាសាលបាទហើយក៏ជាប្រវត្តិសាស្ត្របាទទឹកប្រាក់100លានរៀលបាទរហូតដល់ទៅ20រង្វាន់ឥឡូវនេះបាទបន្ថែមបាទ30រង្វាន់ទៀតឲ្យគ្រប់50រង្វាន់ម៉ូតូស្គប PI 20គ្រឿងថែមរហូតដល់ទៅ50គ្រឿងទូរស័ព្ទ iPhone 8 20គ្រឿងថែមបង្គ្រប់50គ្រឿងជំរាបអ៊ីជីតានផ្លាស់ប្ដូរជីវិតរបស់លោកអ្នកណែកាយជួយរបស់កឡាករមឿនសុខុចលេងលេងចាំមើលមើលតាប្រគួតនេះគឺជាការប្រគួតមួយសំខាន់សម្រាប់មឿនសុខុចយ៉ាមកជើងលុបស្ដាំម្ដាយសម្ដៅចុងដង្ហើមព្រៀងក្រៃកណ្ដាប់ដៃស្រឹមរបស់គេក៏ទំនដៃធ្ងន់ទាត់ស្ដាំមកជើងប៉ះក្ដៀនកងខាងឆ្វេងរបស់កឡាករព្រៀងក្រៃយ៉ាមកជើងថែមទៀតសុខុចប្រើជើងស្រាលឡើយទេគីឡូក្រាមទាត់ទុតចូលកលាក់ជើងមួយជើងវិញសងបាទបំពុកស្មងឆ្វេងរបស់កឡាករព្រៀងក្រៃយ៉ាថែមព្រៀងសុខុចបង្គោលក្រហមព្រៀងក្រៃបង្គោលគៀវសុខុចកឡាករនៃព្រះរាជាណាចក្រកម្ពុជាព្រៀងក្រៃគឺជាកឡាករនៃព្រះរាជាណាចក្រថៃបងប្រវត្តិស្ទងកម្រិតបាទបច្ចេកទេសទម្ងន់ជើងហើយកណ្ដាប់ដៃបាទបដូរសាកមើលទៅវិញទៅមកបាទចង់ដឹងថាទម្ងន់ដៃធ្ងន់ជើងធ្ងន់ដែរឬអត់ហើយមើលចំណុចខ្សោយរបស់គូប្រកួតរៀងៗខ្លួនគាត់ក្រោមប្រះថយផុតសុខុចកាត់ចានមកយើងកែងបេះមួយកែងទៀតបាទចាប់ផ្ដើមប្រើបាទបច្ចេកទេសល្អល្អប្រើប្រើហើយបាទបច្ចេកទេសដែលខ្លួនមានគាត់កំពុងជើងក្រោមរៀងខ្លួនថែមមកជើងទៅទៀតគាត់ថាអូបាទខ្សោយជើងក្រោមបាទខ្សោយជើងក្រោមមានសុខុចមួយជើងហើយក៏មួយជើងទៀតរបស់កឡាករគ្រៀងក្រៃឥឡូវនេះបាទយ៉ាងណាប្រហែលជាលើមិនរួចទេអញ្ញាកណ្ដាលរាប់ដល់8មកទៅទៀតដល់9 10អូយសោកស្ដាយមែនតើបាទឥឡូវនេះមើលតែឱកាសនៃការឈានទៅប្រកួតវគ្គផ្ដាច់ព្រាត់បាទយើងរកឃើញហើយបាទគឺចឹមចត្រាបាទដែលជាបាទអ្នកមានឱកាសបាទឈានទៅប្រកួតវគ្គប្រដាច់ព្រាត់បាទមានខុសឆ្គងព្រោះថាមើលសុខុចបាទបើសិនជាការប្រកួតថ្ងៃនេះឈ្នះបាទគេបានឡើងទៅប្រកួតនៅក្នុងវគ្គប្រដាច់ព្រាត់ក៏ប៉ុន្តែថ្ងៃនេះបរាជ័យបាទនៅក្នុងទឹកទី1ទៅទៀតបាទបាទនេះថាប្រើពេលវេលាតែ2នាទីជាងដែរបាទមិនមែននេះគឺថាគ្រៀងក្រៃបាទគាត់សម្ដៅជើងមឿនទៅហុយដល់សុខហុយខ្វះបង់ចោលការប្រកួតនៅក្នុងទឹកទី1
កាយធាក់មួយបាទយើងមើលអូចូលមកចំក្បាលជង្គង់ប្លែកជើងហ្នឹងបាទហើយក៏ថែមកយើងវាទៅលើបាទពាក់កដាលផ្លូវហ្នឹងត្រៀមត្រៃ4ប្រកួតបាទគេថាប្រកួតឲ្យសន្លប់ទាំង4ប្រកួតតែម្ដងបាទអញ្ចឹង